ខ្ញុំមិនអនុញ្ញាតឲ្យតាណាដុតផ្ទះរបស់ខ្ញុំដើម្បីចំអិនពងមាន់មួយទេមិនថាមិត្តមិនថាសត្រូវមិនថាប្រទេសណាឯងជាណាតែខ្ញុំត្រូវតែការពារជាតិរបស់ខ្ញុំសូមអ្នកទាំងឡាយកុំឆ្លៀតប្រើប្រាស់ដុតផ្ទះរបស់ខ្ញុំដើម្បីគ្រាន់តែចំអិនសាច់មួយដុំរបស់អ្នកពួកអ្នកត្រូវយល់ត្រូវទទួលស្គាល់អំពីផលប្រយោជន៍របស់កម្ពុជា